ឯគោលនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីដឹកនាំដោយគណៈបព្វជិជនកម្ពុជានេះគឺនៅបន្តលើគោលដៅ2គោលដៅទី1ថែរក្សាឲ្យបានដាច់ខាតនៅសមិទ្ធផលដែលគណៈបព្វជិជនកម្ពុជាដឹកនាំប្រទេសសម្រេចបានក្នុង44ឆ្នាំនេះដែលរួមមានកត្តាសំខាន់បំផុតគឺថែរក្សាសុខសន្តិភាពស្ថិរភាពនិងជំរុញការអភិវឌ្ឍជូនប្រជាពលរដ្ឋនិងការឯកភាពជាតិទឹកដីត្រូវដាច់ខាតត្រូវថែរក្សាបានអ្នកខ្លះគេថាហ៊ុនម៉ាណែតនិយាយដដែលដដែលអ្នកខ្លះនិយាយអត់អីថ្មីសោះព្រោះអីអាដដែលនឹងវាសំខាន់សន្តិភាពវាសំខាន់40ឆ្នាំមុនសន្តិភាពសំខាន់20ឆ្នាំមុនសន្តិភាពក៏នៅតែសំខាន់ថ្ងៃនេះសន្តិភាពក៏នឹងនៅសំខាន់100ឆ្នាំបន្តទៅទៀតសម្រាប់កម្ពុជាដែរពេលណាដែលយើងបាត់សន្តិភាពក៏និយាយពីរឿងការបង្កើតការងារនោះស្ថិរភាពវាត្រូវតែសំខាន់អញ្ចឹងយើងត្រូវតែថែរក្សាឲ្យបានមិនមែនថាអេខ្ញុំជាប់ឆ្នោតគណៈបករៀបចំរដ្ឋាភិបាលថ្មីភ្លេចទៅស្អីប្រមាណដែលរៀបរដ្ឋាភិបាលថែរក្សាពីមុនមកកុំធ្វើធ្វើឲ្យខុសទៅអ្នកខ្លះគេថាហ៊ុនម៉ាណែតបើដើរតាមបទនយោបាយក៏ដែរគឺជាជនផ្ដាច់ការតើតផ្ទុយវានឹងបានគេហៅប្រជាធិបតេយ្យខ្ញុំតែដូររបបដូរអីហ្នឹងដូចច្រើនដងណាដែលដូរកលាប់ចាក់ពីរាជានិយមទៅសាធារណរដ្ឋឆ្នាំ70ដូររបបតែម្ដងធ្លាក់ទៅស្អីចេញមកយ៉ាងវិចអត់ទេហេតុអីបានជាយើងនៅបន្តថែរក្សាសម្បត្តិផលនេះឲ្យដាក់ចេញគោលនយោបាយដើម្បីពង្រីកបន្ថែមស្របទៅតាមគោលនយោបាយដែលយើងមានពីមុនបាទទី1ដោយខ្ញុំនិយាយចឹងគោលនយោបាយរបស់គណៈបព្វជិជនដែលបានសន្យាជាមួយប្រជាពលរដ្ឋពេលមុនបោះឆ្នោតគឺយើងត្រូវដាក់ចេញជាខែលការសកម្មភាពដើម្បីអនុវត្តព្រោះកុំឲ្យប្រជាពលរដ្ឋថាហេពេលឃោសនាសន្យាថាអញ្ចេះដល់ពេលបោះឆ្នោតរួចធ្វើអញ្ចោះសង្ស័យពេលឃោសនាហ្នឹងធ្វើប្រជាពិធធធ្វើអីដែលមិនបានគ្មានសមត្ថភាពជឿចេះតែនិយាយដល់ពេលបោះឆ្នោតរួចដាក់អីផ្សេងភ្លេចអត់សន្យាខ្យល់ទេយើងសន្យាមុនបោះឆ្នោតគោលនយោបាយយ៉ាងណាក្រោយពីបោះឆ្នោតយើងត្រូវដាក់ចេញគោលនយោបាយបែបនោះហើយគោលនយោបាយដែលរៀបរាប់ថាពិបាកដាក់ចេញគឺគោលនយោបាយរបស់គណៈបព្វជិជនកម្ពុជាដែលបានអនុម័តដោយអង្គសន្និបាតគឺដើម្បីបន្តនិរន្តរភាពរបស់យើងហើយគោលនយោបាយរបស់គណៈបព្វជិជនកម្ពុជាហេតុអីបានជាគោលនយោបាយយើងអាចអនុវត្តបន្តព្រោះទី1គោលនយោបាយយើងកសាងមិនមែនកញ្ចក់កដៀតឬស៊ឺដោយអារម្មណ៍ទេគំរូអ្នកវិភាគខ្លះអ្នកនយោបាយខ្លះមួយថ្ងៃក្នុងមួយឆ្នាំគាត់គោលនយោបាយគាត់ចង់ប្រែចឹង10អត់មានគោលនយោបាយច្បាស់លាស់និយាយតាមអារម្មណ៍និយាយតាមឱកាសដឹកនាំប្រទេសមិនអាចចេះតែម្ដងធ្វើអញ្ចេះម្ដងធ្វើចុះទេអាលីយត្រូវការពេលវេលាដើម្បីអនុវត្តត្រូវការពេលវេលាដើម្បីចេញជាផលអញ្ចឹងវាត្រូវការនៅស្ថិរភាពនៃលំនឹងនៃគោលនយោបាយចឹងគណៈបព្វជិជនកម្ពុជាដាក់ចេញគោលនយោបាយមួយគិតក្រុមជ្រុងក្រោយគិតច្បាស់លាស់ហើយចាក់ខុសវិស័យវែងឆ្ងាយយើងមានផែនការសកម្មភាពវែងឆ្ងាយរយៈពេលវែងហើយមានផែនការសកម្មភាពដោះស្រាយដាក់វិធានការក្នុងរយៈពេលចំពោះមុខរយៈពេលខ្លីរយៈពេលប្រជុំនិងរយៈពេលវែងដើម្បីធានានៅនិរន្តរភាពបងប្អូនយើងមិនអាចថាឯងថ្ងៃឲ្យវិនិយោគមកស្អែកឡើងបិទវិនិយោគថ្ងៃឲ្យបងប្អូនកម្មកកម្មការនេះអាចសម្ញ90ថ្ងៃស្អែកឡើងពេលមានផ្ទៃពោះសម្ញមានទិភាព90ថ្ងៃស្អែកឡើងដូរទៅត្រឹម10ថ្ងៃមុនបោះឆ្នោតសន្យា120ថ្ងៃក្រោយបោះឆ្នោតឲ្យសម្ញតាមពេល20ថ្ងៃអត់ទេយើងត្រូវធានាទីរដ្ឋភាពនឹងហើយគេហៅថាការដឹកនាំប្រទេសហើយគោលនយោបាយគណៈបព្វជិជនកម្ពុជាមិនមែនធ្វើឡើងដោយបុគ្គលម្នាក់ពីរនាក់អង្គុយវិភាគអានសន្ទរកថាឬមួយអាន research ស្អីនោះទេគឺធ្វើឡើងដោយក្រុមអ្នកជំនាញមានបទពិសោធន៍របស់យើងដឹកនាំអនុវត្តគោលនយោបាយច្បាស់រាប់សិបឆ្នាំចឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាគឺមានភាពច្បាស់លាស់និងភាពយូរអង្វែងThank you.
ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអានន
និង 078-438-439 សូមអរគុណ ស្លាក់ត្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក